គ <mí> ំប្ររំអីក្រពើចាប់មកគុកហើយក្រុមការងារបาะធម្មននិងប្រតិកម្មរហ័សនៃស្នងការដ្ឋានนครបាខេតបាត់ដំបងមានកិត្តិយសគ្រប់ជម្រាបជូនសាធារណជនអ្នកសារព័ត៌មាននិងអ្នកប្រើប្រាស់បណ្ដាញសង្គមជ្រាបថានៅព្រឹកថ្ងៃទី26ខែមីនាឆ្នាំ2024នេះសមាជិកនៃកៅបាល់តទួលបានបาะធម្មនពីប្រជាពលរដ្ឋរស់នៅភូមិស្វ័យជ្រុំខុំប្រេងនរិនស្រុកឯកភ្នំខេត្តបាត់ដំបង ព្រតិះឃើញសាទក្រពើមួយក្បាលបណ្តែតខ្លួនតាមទឹកបង្កឲ្យមានការភញាក់ផ្អើលដល់ប្រជាពលរដ្ឋផ្សេងៗទៀតហើយភ្លៀមភ្លៀមត្រូវបានអ្នកប្រាស្រ័យប្រស័ត្របណ្ដាញសង្គមចៃរំលែកនៅរូបភាពនេះជាបន្តបន្ទាប់តទៅបានព័ត៌មាននេះភ្លៀមលោកឧត្តមសេនីយ៍ទោសាទកំសានស្នងការនៃស្នងការដ្ឋានកោបារខេត្តបាត់ដំបងបានដាក់ប័ណ្ណបញ្ជាដល់លោកអតិការនគរបាលស្រុកឯកភ្នំដែលមានលោកវីរៈសេនីយ៍ឯកលងយោធាវិរៈ ជាអធិការដឹកនាំកម្លាំងរួមជាមួយមន្ត្រីជំនាញជលផលនៃមន្ទីរកសិកម្មរខាប្រមាញ់និងនេសាទខេត្តបាត់ដំបងអញ្ញាធមូលដ្ឋាននិងប្រជាពលរដ្ឋផងដែរបានប្រើប្រាស់វិធីក្នុងការចាប់យកសัตว์ក្រពើនេះចេញពីក្នុងទឹកស្ទឹងបាននៅវេលាព្រឹកថ្ងៃដរដាដែលសัตว์ក្រពើនោះមានទម្ងន់ប្រមាណជា50គីឡូក្រាមបច្ចុប្បន្ននាំទៅអធិការដ្ឋាននគរបាលស្រុកឯកភ្នំលោកអធិការនគរបាលស្រុកបានបញ្ជាក់ថា ពីមុនពេមកມັນមានព័ត៌មានពាក់ព័ន្ធពីការប្រតិះឃើញសัตว์ក្រពើនេះទេតើបតែព្រឹកនេះតែម្ដងត្រូវបានប្រតិះឃើញហើយសមាជិកបានចាត់វិធានការភ្លាមភ្លាមហើយតាមការបញ្ជាពីសមាជិកនៅមូលដ្ឋានប្របមកស្ទឹងដែលមានការចិញ្ចឹមសัตว์ក្រពើនេះມັນមានព័ត៌មានអំពីការបាត់បង់សัตว์ក្រពើឡើយទោះយ៉ាងនេះក្ដីសัตว์ក្រពើមួយក្បាលនេះมันតวนបានបង្កគ្រោះថ្នាក់ដល់មនុស្សនៅឡើយទេត្រឹមត្រឹមនឹងនេះ កសោមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការចូលរួមផ្តល់ព័ត៌មានបានតរំពេលវេលាពីប្រជាបរតក៏ដូចជាអ្នកប្រើប្រាស់បណ្ដាញសង្គមដើម្បីឲ្យសមាជិកចាត់វិធានការតរំពេលវេលាដោយបានជម្រាបជូនខាងលើសូមសាធិរណជនអ្នកសារព័ត៌មាននិងអ្នកប្រើប្រាស់បណ្ដាញសង្គមជ្រាបជាព័ត៌មានក៏មានការបารមសូមអរគុណស្តង់ដារថ្មីមានបដិមនិងលក់រាយ កងកង3កង4អគិសនីម៉ាតាយូបច្ចេការបស់ជប៉ុនគ្រប់ប្រភេទទំនាក់តំណងសាក់ស៊ូប៉ដាមីនលម្អិតតាមរយៈទូរស័ព្ទលេខ099657969និង070868676ឬអញ្ជើញមកពិនិត្យផ្ទាល់ដល់ទីតាំងខាងយើងខ្ញុំដែលមានអសយដ្ឋានផ្ទះលេខ5និងលេខ7ផ្លូវ2011ភូមិគោករកាសង្កាត់គោករកាខណ្ឌព្រែកភ្នៅ រីកធនីភ្នំពេញតំណាក់តំណងផ្សាយពាណិជ្ជកម្មតាមរយៈទូរស័ព្ទលេខ09744174ឬ0962186